បងប្អូនយើងស្គាល់ពាក្យដែលគេនិយាយគ្រាប់បាយហើយគ្រាប់ពូជស្គាល់អត់គ្រាប់បាយបានន័យថាជាលុយដែលយើងចាយបច្ចុប្បន្នជាលុយដែលយើងប្រើប្រាស់បច្ចុប្បន្នគ្រាប់ពូជបានន័យថាយើងចាយនៅថ្ងៃអនាគតលុយដែលអាចចាយនៅថ្ងៃអនាគតចាយថ្ងៃអនាគតមិនទៅគ្រាប់ពូជចាយដល់ពេលយើងចាស់ទៅ5ឆ្នាំទៀត10ឆ្នាំទៀត20ឆ្នាំទៀត30ឆ្នាំទៀតតែយើងចាស់ទៅពេលដែលចូលនិវត្តន៍យើងចាយហ្នឹងហើយគេហៅគ្រាប់ពូជអញ្ចឹងយើងតែយើងអត់ចេះបែងចែកគ្រាប់ជាពីរទេគ្រាប់បាយគ្រាប់ពូជតែយើងអត់បានបែងចែកគ្រាប់ពូជបានន័យថាមានតែគ្រាប់បាយចាយមួយខែទល់មួយខែអស់លីងមួយខែទៅមួយខែអស់លីងចាស់ទៅចាស់ទៅអស់កម្លាំងមានគ្រាប់បាយមកអំណាចទៀតធ្វើការមិនកើតអញញ័រអញញ័រអញ្ចឹងអញ្ចឹងតើយើងចេះចែកគ្រាប់បាយគ្រាប់ពូជគ្រាប់បាយចាយបច្ចុប្បន្នគ្រាប់ពូជចាយពេលដែលយើងចូលនិវត្តន៍OK។